ព្រឹត្តិការណ៍សមរាត្រីប្រតិទិចំកំពូលកណ្ដាលប្រាសាទអង្គរវត្តមិនជារឿងចៃដន្យទេតែជាការកណនីផ្នែកតារាសាស្ត្រនិងស្ថាបត្យកម្មយ៉ាងម៉ត់ចត់បំផុតរបស់បុព្វបុរសដូនតាខ្មែរយើងហើយសមរាត្រីនឹងដែរកើតឡើងតែ2 ដងប៉ុណ្ណោះនៅក្នុងមួយឆ្នាំគឺនៅខែមិនិនារដូវប្រាំងនិងខែកញ្ញានៃរដូវវស្សាហើយដូចនៅក្នុងវីដេអូអញ្ចឹងគឺទស្សនភាពអស្ចារ្យខ្លាំងមែនទែនហើយក៏ជាលើកទី1របស់ខ្ញុំដែរដែលបានមកមើលព្រឹត្តិការណ៍សមរាត្រីនឹងផ្ទាល់ភ្នែកព្រោះថាកន្លងមកយើងមកលេងនៅសៀមរាបយើងមកដើរលេងទៅតាមប្រាសាទតែសួរថាមានព្រឹត្តិការណ៍អស្ចារ្យចឹងអត់គឺអត់មានទេប៉ុន្តែថ្ងៃរះនៅស្អាតហើយខ្ញុំគិតថាអ្នកទាំងអស់គ្នាគួរតែទៅមើលបានម្ដងឬក៏ច្រើនដងជាងហ្នឹងព្រោះថាមួយឆ្នាំគឺមានតែ2 ដងទេកម្រខ្លាំងមែនតើហើយបើបានទៅមើលផ្ទាល់ខ្ញុំជឿថាអ្នកទាំងអស់គ្នានឹងឆ្ងល់ថាមិនដឹងថាសម័យមុនហ្នឹងស្ថាបត្យកម្មខ្មែរយើងណាជឿនលឿនដល់កម្រិតណាទេសំបីតែថ្ងៃលិចថ្ងៃរះក៏កណនីចេញហើយសាងសង់ប្រាសាទមកឲ្យរះចំកំពូលតែម្ដងនិយាយទៅគឺស្ញប់ស្ញែងខ្លាំងមែនទែនហើយរូបភាពនិងវីដេអូដែលខ្ញុំថតនេះគឺអត់សូវចំទេដោយសារតែខ្ញុំឈរផ្នែកខាងស្ដាំនិយាយទៅគឺលៀងបន្តិចបើបងប្អូនចង់ឲ្យចំមកគឺឈរនៅចំកដាលឬក៏កន្លែងខ្លោងទ្វារដែលមើលឃើញព្រះអាទិត្យរះមកគឺចំកដាលកំពូលតែម្ដងអូខេចឹងវីដេអូមានតែប៉ុណ្្នឹងទេហើយសកម្មភាពបន្ទាប់នេះគឺជាសកម្មភាពដែលខ្ញុំទៅមើលនៅថ្ងៃសមរាត្រីនៅថ្ងៃទី22ខែមីនា2026ហ្នឹងឯងងើបទៅតាំងពីម៉ោង4ងុយគេងតិចតែសប្បាយចិត្តហើយអីដែលនឹកស្មានអត់ដល់ណាមុនពេលដែលព្រះអាទិត្យរះណាគឺយើងនៅអង្គុយចាំយូរមែនតើពេលហ្នឹងគេថារះនៅម៉ោង6:10ជាងទៅម៉ោង6:30ប៉ុន្តែម៉ោង6:30នាទីអត់ទាន់រះទៀតពេលហ្នឹងគេថាអូប្រហែលជាអត់រះហើយដោយសារតែអាប់ចុះច្រើនណាតែចៃដល់នេះនៅគ្នាបន្តិចក្រោយមកគឺអូរះមកគឺស្អាតខ្លាំងមែនតើអូខេចឹងខ្ញុំនឹងដាក់វីដេអូពីដែលខ្ញុំទៅមើលនៅសមរាត្រីហ្នឹងដាក់ឲ្យអ្នកគ្នាបានមើលខ្លះៗដែរអូខេ see you next video អូឥឡូវមកដល់សៀមរាបមកម៉ោង4ម៉ោង4:45ម៉ោងអង្គរពេលយប់មែនទេបងអូទៅសិក្សាដល់ហើយលោកបងដើរតាមផ្លូវសុបាយហ្មងដូចគេទៅដូចគេទៅមើលសមរាត្រីអញ្ចឹងI got the feeling ខ្ញុំមិនដែរមកអង្គរពេលយប់ហ្នឹងនិយាយមែន my first time ឲ្យមើលសមរាត្រីលើកទី1ដែរឥឡូវមានមកដែរតន់ថាមកដែរតន់បើថាមកដល់ដែលដេកងើបមើលតែនេះ success អូយងឹតបិទចឹងនេះsuccess តាំងពីឡើងដេករហូតមកដល់ហ្នឹងដេកបាន1 ម៉ោងគត់យ៉ាងហើយចឹងចាំមើលទៅមើលមុខបរិវេណអង្គរហ្នឹងដឹងអាមនុស្សច្រើនទៅបានណានេះអូនណារហូតដល់ម៉ោង4ហើយមកមនុស្សមក what the heck មនុស្សច្រើនយកតែមែនតើអត់ដឹងថាមកពីណាមកពីណីអូឥឡូវប្រតិអត់តាន់ទេតែមនុស្សមកច្រើនណាស់នេះយរុំមកច្រើនខ្លាំងមែនតើមកសម្ដែងមិនចេះបានឈរដែរមកមុនគេតាំងម៉ោង4កន្លះមានថ្ងៃទៀតមកដេកចាំហ្នឹងនេះHello again ណាបងប្អូនplan ព្រះអាទិត្យរះទៅបានលើកហើយអត់ឃើញទេនេះឃើញតែមេឃហមហើយថ្ងៃហ្នឹងគេថាម៉ោង6:10នាទីលើម៉ោង6:14ឃើញតែមនុស្សច្រើនណាស់នេះវ៉ានេះនៅក្រោយនៅអីឡើងមកគូកមកច្រើនខ្លាំងមែនតើមកហើយស្ដាយ my first time អត់ success ចាំមកមើលខែឧស្សាហ៍ដែរណាហើយបើអត់រះចាំមើលទៅទៀតហើយមកចាំយើងដើរលេងជាងថតស្អាតពេលព្រឹកដើរថតស្អាតមកហ្នឹងហើយរះស្អាតណាស់នេះហើយអូស្អាតខ្លាំងមែនតើខ្ញុំនៅតែថតអត់ទាន់អស់ទេដោយសារតែខ្ញុំទៅមកមើលលើកទី1ពេលចឹងស្អាតណាស់ហើយមនុស្សច្រើនមែនតើនេះដំបូងគាត់ថាអត់រះណានៅខំចាំមើលហើយមើលយូររះដោយស្មារតីពិតជាស្អាតមែនហើយដូចគេថាហ្នឹងហើយគួរតែមកមើលឲ្យបានម្ដងមួយឆ្នាំមាន2 ដងហ្នឹងនេះមើលដែរអូសំលឹងអូខេជំរាបសួរទាំងអស់គ្នាអូសមរាត្រីនៅក្រោយអូស្អាតមែនទែននេះអូខេនេះជាលើកទី1របស់ខ្ញុំដែលខ្ញុំមកមើលសមរាត្រីហើយដំបូងឡើយគិតថាអត់បានមើលណាថារះម៉ោង6:10នាទីដល់6:34អីបានរះហើយដល់ហើយមើលស្អាតមែនទែននេះជាលើកទី1របស់ខ្ញុំ
sending hi to my family my whole family ព្រោះតែស្អាតណាស់មើលខាងក្រោយបើសិនមកមានអាកាសយើងគួរតែមកលេងមកម្ដងមួយឆ្នាំមាន2ដងមានដៅប្រាំងម្ដងដៅវិសាម្ដងឥឡូវនេះមកមើលនៅដៅប្រាំងខែនេះខែ3ថ្ងៃនេះថ្ងៃទី20ថ្ងៃទី22ហ្នឹងហើយហើយអូយស្អាតមែនតើហ្នឹងមើលខាងក្រោយ Oh my god ដូចគេនិយាយwhen like hurt Siem Reap Hill ប៉ុន្តែសម្បត្តិរាត្រី Hill you know ស្អាតហើយមនុស្សច្រើនមែនតើខ្ញុំមើលกับមកចាំតាំងពីយប់ហើយខ្ញុំមកតាំងពីម៉ោង4កន្លះច្រើនមែនតើហ្មងក៏បើថតរូបហើយប៉ុន្តែក៏នៅចង់ថតវីដេអូលេងដោយសារតែមុននេះអត់បានថតទេមនុស្សច្រើនពេកឥឡូវមនុស្សឆ្លាស់ហើយយើងថតវីដេអូបានច្រើនយកទៅទុកផុសច្រើនសង្ឃឹមថាមកស៊ីមរៀបលើនេះheal my stuck content ខ្ញុំគាត់ថាបើយ៉ាងមុនដែរខ្ញុំ stuck content មែនតែខំថាបើមកម្ដងនេះបានដើរច្រើនហើយយើងគិតឃើញអីថ្មីច្រើនហើយគាត់ថា start content ម្ដងទៀតខ្ញុំមិនដឹងថាធ្វើអីទេប៉ុន្តែមានតែចាំមើលតាមហ្នឹងអូខេអញ្ចឹងវីដេអូមើលប៉ុណ្ណឹងសិនហើយចាំទៅមើលនៅខាងមុខតទៀត Let's go When light hurt Smart Tray Hill អូចឹងបាទចូលវិញអត់អោយ